ដំណាក់កាលទី2តាក់ទងជាមួយនឹង tripod tripod នៅទុកនេះខ្ញុំមានច្រើនបាទខ្ញុំដាក់មានកាមេរ៉ាច្រើនមិនមែនដាក់សម្ញែងទេក៏តែមានគោលដងដើម្បីដាក់បង្ហាញជូនដល់បងប្អូនទាំងអស់គ្នាបាទ tripod វាមានច្រើន tripod ខ្លះមានតូចបាទ tripod ខ្លះក៏មានធំបាទបាទ tripod ខ្លះបាទយើងអាចនឹងពលូតវែងខ្លីបាទមានច្រើនប្រភេទបាទ tripod ខ្លះបាទវាមានទំហំវាមានប្រភេទវាមានតម្លៃផ្សេងៗគ្នាហើយក៏មានបាទអត្ថប្រយោជន៍នៃការប្រើប្រាស់ផ្សេងគ្នាផងដែរបាទហេតុអ្វីក៏យើងហៅ tripod try បាទឬក៏ពី tree ពីភាសាអង់គ្លេសហៅថា3ដូចយើងប្រើពាក្យថា tree អីចឹងបាទនៅទីនេះខ្ញុំមាន tripod មួយប្រភេទដែលយើងកំពុងតែប្រើប្រាស់ tripod នេះបាទជាផលិតផលរបស់ផងអាឡម៉ង់បាទវាជា mid slider បាទអញ្ចឹងនៅពេលដែលបងប្អូនបាទយក tripod បងប្អូនត្រូវពិនិត្យមើលថាតើនៅពេលដែលបងប្អូនដំឡើង tripod តើតើបងប្អូនចង់ថតអ្វីឧទាហរណ៍ជាក់ស្ដែងនៅពេលដែលបងប្អូនទាំងអស់គ្នាចង់ថតនរណាម្នាក់កំពុងតែឈរនិយាយដូចខ្ញុំអញ្ចឹងបងប្អូនអាចនឹងដំឡើងកាមេរ៉ាត្រឹមតែកម្ពស់លើក្បាលឬតាមទ្រូងតាមបាទសញ្ញារយោនៃការថតរបស់ផងយើងដូច្នេះនៅពេលដែលបងប្អូនយក tripod យកមកប្រើប្រាស់ខ្ញុំលើកទឹកចិត្តបាទជាបទពិសោធន៍គឺដោយសារតែកាមនៃ tripod នេះវាមាន2តង់បាទមានកន្លែងចំណុច2ដើម្បីយើងអាចនឹងទម្លាក់បាទដូច្នេះវាមានដល់បើស្រុកទៅវាមាន3កន្លែងអញ្ចឹងជាបទពិសោធន៍គឺខ្ញុំជួយចិត្តដំឡើងខាងក្រោមមុនបាទមូលហេតុអីបាទនៅពេលដែលខ្ញុំដំឡើងខាងក្រោមមុនបាទវាមានកម្ពស់ល្មមបាទត្រឹមនេះអញ្ចឹងនៅពេលដែលយើងគាត់តែចង់ដំឡើងកម្ពស់វាបន្តិចអញ្ចឹងកន្លែងដែលអាចពន្លឺវាបានថែបគឺនៅខាងលើស្រាប់វាមិននៅខាងក្រោមទេបើមិនជាយើងដំឡើងយើងដំឡើងមួយប្រភេទទៀតបើមិនជាយើងដកនេះចេញបាទបើមិនជាយើងអត់តម្លាក់ខាងក្រោមមុនទីហើយយើងតម្លាក់នេះមុនបាទអញ្ចឹងកម្លាក់នេះនៅខាងក្រោមអញ្ចឹងនៅពេលដែលយើងត្រូវការដំឡើងវាឲ្យខ្ពស់មួយទៀតអញ្ចឹងបងប្អូនត្រូវតែបន្ធូរខ្លួនបាទគឺបងប្អូនត្រូវគឺយើងត្រូវប្រើប្រាស់នៅកន្លែងនេះអញ្ចឹងយើងបាទចាក់ស្ដែងគឺយើងត្រូវអោនទៅដល់ក្រោមអញ្ចឹងបើមិនជាត្រូវអោនដល់ក្រោមដូច្នេះការងាររបស់ពួកយើងនឹងយឺតអញ្ចឹងចំណុចបិសោតគឺយើងទម្លាក់អ្វីទៅនៅខាងក្រោមបំផុតមុនគេបន្តមកបាទចំណុចនេះងាយស្រួលឧទាហរណ៍ថាឥឡូវចាក់ស្ដែងខ្ញុំត្រូវការកពុះប៉ុណ្ណឹងស្បតែខ្ញុំចង់ថតឲ្យផុតខ្ពស់ដែលពូតែមានមួយចោលហើយខ្ញុំថតទៅថតតែមួយនៅឆ្ងាយតែខ្ញុំមិនអាចយកកម្ពស់នេះបានទេអញ្ចឹងកន្លែងដែលយើងអាចពលូតបានហ្នឹងបាទកន្លែងស្ពឺឬកន្លែងយើងមួយរត់ហ្នឹងវានៅខាងលើស្រាប់អញ្ចឹងងាយស្រួលក្នុងការដែលយើងដំឡើងបាទគេនៅក្បែរដៃតែម្ដងបាទបើមិនជាយើងធ្វើខុសពីរបៀបនេះអញ្ចឹងយើងនឹងពិបាកក្នុងការដំឡើងកម្ពស់បាទបាទនេះបាទយើងងាយស្រួលបាទនេះគឺជាបទពិសោធន៍កន្លងមកដែលខ្ញុំធ្លាប់ជួបប្រទះបាទនេះគាត់តែជាបទពិសោធន៍មួយតាក់ទងជាមួយនឹងការដំឡើងកម្ពស់តែប៉ុណ្ណោះហើយជាទូទៅបាទជើងតែផុតនីមួយៗវាមានបន្ទះដែកមួយដើម្បីភ្ជាប់ជាមួយនឹងកាមេរ៉ាបាទឧទាហរណ៍បាទនេះគេហៅថា plate ពេលខ្លះខ្ញុំហ្វិកគេថា solder តែ plate នេះបាទវាគឺជាបន្ទះដែកមួយដើម្បីភ្ជាប់ជាមួយនឹងកាមេរ៉ាហើយវាគឺជាធ្នាក់មួយដើម្បីភ្ជាប់ពីកាមេរ៉ាមក
tripod មួយទៀតតើតើជាមួយនឹង tripod tripod ប្រភេទនេះបាទវាមានឈ្មោះថា Fischler របស់អាល្លឺម៉ង់បាទវាមានកាយបាទវាមានស្ពឺរបស់វាក្នុងការកាច់បាទបាទបងប្អូនឃើញនៅតែនេះគឺមានលេខ0 1 2 3បាទអានេះគឺលេខ0បាទអាចបង្វិលបានបាទបាទអានេះគឺជាតម្រូវការបើសិនជាត្រូវការបង្វិលកាមេរ៉ាលឿនឆ្វេងទៅឆ្វេងស្ដាំលឿនបាទយើងដាក់ដល់0ក៏ប៉ុន្តែនៅពេលដែលចលនាអ្វីដែលយើងកំពុងថតហ្នឹងយើងមិនត្រូវការដល់ថ្នាក់ហ្នឹងទេបាទវាលឿនពេកយើងអាចនឹងចូលដៃអញ្ចឹងយើងអាចនឹងកាច់មកតង់ទី1បាទវានឹងបាទមកថយល្បឿនហាក់ដូចជាមានអីជួយទប់វាឲ្យយឺតបន្តិចបាទលេខ2តឹងបន្តិចលេខ3បាទកាន់តែតឹងបាទបាទជាមួយគ្នានេះគឺជាការបង្វិលបរិយា rotate ឆ្វេងស្ដាំហើយជាមួយគ្នាកាលលើខាងក្រោមនេះក៏មានដូចគ្នាដែរបាទគឺមាន0 1 2 3ដូចគ្នាបាទបាទអានេះខ្ញុំអាចបង្វិលបានក៏មិនដែរខ្ញុំ lock តង់នេះខ្ញុំមិនតន់បាទបោះចេញទេតើខ្ញុំបោះចេញសិនបាទខ្ញុំមិនឃើញបាទដល់អស់បាទនេះវាល្អត្រង់ហ្នឹងបាទឥឡូវនេះបាទអញ្ចឹងបើយើងមានតម្រូវការចង់ទាញលឿនឬក៏យឺតបាទយើងអាចនឹងកាច់បាទសេរីតាមហ្នឹងទៅពី1 2 3បាទក្នុងកម្រិតតាម1ដែលអ្នករកខ្ញុំគិតថាវាងាយស្រួលក្នុងការដេញតាមអូឌីអិនដែលយើងកំណត់ថតពេលខ្លះអ្នកដែលកំពុងតែឈរបង្រៀនឈរអធិប្បាយឬក៏ឈរនិយាយថាអធិប្បាយវាមួយបាទគាត់នៅលើឆាកស្មើទេអញ្ចឹងយើងមិនបារម្ភក្នុងការបើបង្វិលកាមេរ៉ាឡើងលើចក្រមទេក៏ប៉ុន្តែពេលខ្លះគាត់ដាក់ចុះដាក់ឡើងវិញស្ដាំដើម្បីធ្វើឲ្យអូឌីអិនរបស់គាត់ចាប់អារម្មណ៍ដូច្នេះភាគច្រើនគឺយើងប្រកាសជាបង្វិលឆ្វេងស្ដាំបាទនេះគឺជាអ្វីដែលបានកើតឡើងភាគច្រើនបាទខាងលើខាងក្រោមគឺកម្រណាភាគច្រើនគឺខាងឆ្វេងនិងខាងស្ដាំចំណុចបន្ទាប់ tripod វាតែងតែមានដៃបាទសម្រាប់យើងសេរីបងប្អូនចង់ប្រើចេះក៏បានបាទអ្នកខ្លះបាទប្រើដល់របៀបនេះបាទដើម្បីឲ្យគាត់ស្រួលស្មាគាត់គាត់តង់គាត់គាត់តែប្រើកម្លាំងបន្តិចបន្តួចទៅប៉ុណ្ណោះបាទតែបបសក់ខ្ញុំវិញខ្ញុំដាក់នៅនឹងគៀបនៅនឹងកន្លែងនេះបាទនេះបាទចឹងនៅពេលដែលខ្ញុំត្រូវការបង្វិលបាទខ្ញុំប្រើដៃនេះខ្ញុំប្រើម្រាមមេដៃរបស់ខ្ញុំបាទបង្វិលទៅបង្វិលមកបាទអញ្ចឹងការបង្វិលផងខ្ញុំវាមានការគ្រប់គ្រងពីរវាងម្រាមដៃរបស់ខ្ញុំទាំង4ហើយម្រាមមេដៃអញ្ចឹងការបង្វិលរបស់ខ្ញុំមានលក្ខណៈ smooth វាមិនលឿនពេកវាមិនយឺតពេកបើទោះជាយើងមាន gear បាទមាន speed ស្ពឺនៅខាងនេះក៏ដោយបាទវាជួយក៏ប៉ុន្តែក៏ប៉ុន្តែបើសិនជាយើងប្រើចលនាទាំងពីរទៀតបាទវាជួយឲ្យការគ្រប់គ្រងល្បឿននៃការបង្វិលកាមេរ៉ារបស់យើងកាន់តែប្រសើរឡើងបាទអានេះគឺជាបទពិសោធន៍របស់ពួកខ្ញុំបាទហើយមួយទៀត tripod របស់ពួកយើងយើងត្រូវដឹងផងដែរថាតើទីតាំងដែលយើងឈរការថតរបស់ពួកយើងមានលក្ខណៈជាចល័តច្រើនឬក៏យើងនៅមួយកន្លែងឧទាហរណ៍ថាខ្ញុំត្រូវឧស្សាហ៍ត្រូវចល័តច្រើនម្ដងលើធ្វើមកលើទៅស្ដាំខ្ញុំមកទៅចិត្តបងប្អូនអរគ្នាប្រើ tripod ដែលមានបាទអានេះគេហៅថា mid slider បាទវានៅកណ្ដាលបាទពេលយើងត្រូវការអីពេលយើងត្រូវការចល័តយើងគ្រាន់តែចាប់លើកបាទលើកាមេរ៉ាយើងចាប់លើកវាមកយើងអាចនឹងក្តោបវាហើយយើងកាន់កណ្ដាលយើងដើរទៅបាទបាទនេះកណ្ដាលចល័តក៏តែមួយទៀតបើសិនជាការថតរបស់ពួកអ្នកមិនត្រូវការចល័តទេត្រូវការនៅមួយកន្លែងនឹងបាទ mid slider វាអត់មានជើងភ្ជាប់ចេញពីជើងមួយទៅជើងមួយទេក្នុងចំណោមជើងតែ3អញ្ចឹងអ្នកនឹងពិបាកបន្តិចបាទក្នុងការគ្រប់គ្រងអមមានលំនឹងករណីមានគេមកដាប៉ះពីវាអញ្ចឹង Fischler វាមាន2ប្រភេទតែខ្ញុំនឹងបង្ហាញនៅប្រភេទមួយទៀតដែលជើងវានៅជាប់នឹងដីតែម្ដងបាទនេះគឺ ground feeder បាទវាអាចនឹងដល់ទឹកនេះបាទពន្លូតបាទឆ្វេងស្ដាំបាទបាទ
chứng cái lại đi bà tripod đặc biệt đi đi mình cũng phải trong tháp nếu bây đại dương cũng là chua thọt hầu dương mình dương trong cà pí cái mọi miếng cá bắt từng cái pí mình nuốt đại đa cho đào lá và bây giờ dục dục prapra phải tripod đặc biệt đi cứ là ông phải dương ai đang dương trường chưa bật phòng dương chọn cái lại nên là trường mình thằng rắm đi đam mê chui ở việc căn từ mình đúng và cái phố cá bắp pía lực cảm nào phong dương anh phải đánh đá vì tay tại cả miền được chứ nhé cá tại port tại tôn sản phẩm dương thọ đại mình chả lát cái dương prà bộ phết này cứ là tầm trời còn tại bao chả lát cứ prà bộ phết slider và prà mid slider biết đi anh cứ chỉ cá prà sa và này cứ chỉ chuẩn mà chân sói tại tôn chỉ mùi nằng tại port ưu thọ tha lỡ chưa ban mình chọc cá thọt hỏi hai dương trong đất sa tụ bình chúng ta phải để bảo ồn đất sa tụ tripod tripod thom lá vi tay thì mình đẩy mà đẩy chúng ta phải để bảo ồn đất sa vi tụ bả lõ bằng pot chúng ta cứ chất bằng pot lọc nia bả bằng room vía bả bông rôm vía và bông rôm vía clay tam loại thừa bán hai cặp lịch đây những phòng đài và bông bốn đã vía smart máu hai đã vía chơi từ khốn và cả bộ bộ đội phòng vía có một tay nữa phải đẹp bông bốn cho vía chơi một cái muốn phải đẹp bông bốn lìa và cặp lịch và phần lề vía vía phù vía đường tư và phải khác cho mấy cái tiên nhưng cho ta đấy có chấm tim trên tập vẫn dừng tới đây và ai cá thai tôm tripod và bà chỉ bán công tao là bỏ rừng nào muối và vô một chứa để thua ở bà bó hay khôi cho tripod phải tự bật tại vì chỉ bà phong dường của đói có bình tế nên phải đưa mình cả chứa nào muối vì ăn xong rõ dường có ăn chất này và dù dù dường tao là bỏ hưu tới chắc tới để xáy dường khóa cả thai tôm dường khóa cả bằng bà chất để thua ở chứa hay là bọn con ấy bật phân đi dương mình thua ấy thì bà cái dương con tại đầm láng cho đầm láng phù tiếp viêm mình nghĩ khâu hay ở sàn này xung đột là bọn phòng việt bàn mũi tiệt tại port là ở bọn khi chướng bà chướng này bà bọn khởi bà được cho mua đấy bà anh ấy cứ bọn khi sụt anh ấy cứ xung đột bọc đầy và nên nó phải đầy dương cho tới đấy và đầy dương tới tam kháng cài sụt dối và anh đang cứ dương với chuối bọc đầy để mấy ở camera nâng tại bật phân chỉ bằng phần thọt được trong sụt dối bằng phần miền ở dương thọt nơi lời của bác prung xinh xinh và lực tự chất áo ý và mua vì áo ý phật phật và đầy mấy cầm áo ý sật nơi một đại ní bà chỉ phù hợp với thua sắc khôi thằng trốn khôi thằng ất cầu phòng dương hai việt nâng thì hai bờ dương nơi còn lại ất cầu cái dương prà cho biết ní về tuần tuấn chẳng vì vì ất tham cho lọ chỉ chuyện hai mươi tiện mà mình chưa vượt sừng ngặt y tế và mong khơi vì mình bảy ní cứ sản lập bóng pẹ trên camera dương mình nâng ấy vì mình phò và giỏi lo mà giáng toàn hành là phải đại bằng phôn đặt camera hay bằng phôn trời cao run cho rồi láng bằng phôn bị bạn nâng lược tripod bằng phôn ai nâng tình vừa muối hay dùng một đầm láng và hay là đầm láng cái nghĩa xưa thì bằng phôn dùng bồi lìa ở máu hay bằng phôn và bảo chụp hò ní hay tới đặt trường tripod trôi trường tripod trôi tầng bay hái bằng phôn mua chất một bình máu cứ chỉ cả sảnh hay nghi xuống và không cao được cho mình làm hay là phê đại bọc ôn trong là sao tôi với nên chưa phê đủ lấy muối và đỏ chánh ok xa mạnh và để tôi chụp được cả và nhìn sắp đây phép chứ mũi đã tôn cho mũi nâng camera để tìm tôn cho mũi nâng tripod xem ảnh bằng hàng chung rưu mũi hói ở lên đi
Bà, dư nâng cho đồng nạc ca thị bấy. Bà, tệ tôn chú mùi nâng. Bà, ca đầm láng camera. Nên lưu tripod tèm vào đó.